អភិបាលខេត្តព្រៃវែងលោកជាសុមិទ្ធិបានជាសះស្បើយពីជំងឺ COVID-19 ហើយនៅថ្ងៃទី29ខែឧសភានេះលោកអភិបាលបានលើកឡើងថាខ្ញុំបាទសូមជម្រាបជូនពុកម៉ែបងប្អូនឲ្យបានជ្រាបថាថ្ងៃនេះខ្ញុំបានជាសះស្បើយពីជំងឺ COVID-19 ហើយក្រោយពីបានអនុវត្តតាមវិធានការសុខាភិបាលរយៈពេល4ថ្ងៃកន្លងមកនេះលោកអភិបាលសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានផ្ញើសារសួរសុខទុក្ខនឹងជូនពរឲ្យបានជាសះស្បើយខ្ញុំសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់ជួបប្រទះតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លាតឃ្លានឡើយនិងជាពិសេសជាឆ្ងាយពីជំងឺ COVID-19